វិទ្យុសំឡេងយុវជនសូមជូនព័ត៌មានថ្ងៃត្រង់ទី4ខែមករាឆ្នាំ2023សម្ដេចនាយកហ៊ុនសែនលើកបង្ហាញនៅសមិទ្ធផលថ្មីៗជាច្រើនដែលបានកើតឡើងជាបន្តបន្ទាប់ក្នុងរយៈពេល24ឆ្នាំការពង្រឹងសមត្ថភាពជំនាញសំខាន់ៗពីរជួយដោះស្រាយបញ្ហាកង្វះកម្លាំងពលកម្មជំនាញក្នុងវិស័យសំណង់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មទទួលជួបអគ្គលេខាធិការអាស៊ានសម្រាប់អាណត្តិថ្មីដើម្បីពិភាក្សាការងារប៉ូឡូញស្នើអង្គការសហប្រជាជាតិជួយជំរុញឲ្យអាល្លឺម៉ង់សងសំណងអំឡុងសង្គ្រាមលោកលើកទី2នាយករដ្ឋមន្ត្រីក្រែងគូបញ្ជាក់ពីផែនការអធិភាពសំខាន់ៗរបស់រដ្ឋាភិបាលសម្រាប់ឆ្នាំ2023សំណាក់អគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកបង្ហាញនៅសមិទ្ធផលថ្មីៗជាច្រើនរបស់រាជរដ្ឋាភិបាលបានកើតឡើងជាបន្តបន្ទាប់ក្នុងរយៈពេល24ឆ្នាំបន្ទាប់ពីនយោបាយឈ្នះឈ្នះបានបញ្ចប់សង្គ្រាមទាំងស្រុងនៅកម្ពុជាសំណាក់តេជោហ៊ុនសែនបានបញ្ចេញនៅឃ្លីបវីដេអូមួយដែលលើកឡើងនៅសមិទ្ធផលថ្មីៗដូចនេះតាមរយៈទំព័រ Facebook ផ្លូវការនៅព្រឹកថ្ងៃទី4ខែមករាឆ្នាំ2023សំណាក់តេជោនាយករដ្ឋមន្ត្រីបានលើកឡើងដូចនេះថាសមិទ្ធផលថ្មីៗជាច្រើនរបស់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានកើតឡើងជាបន្តបន្ទាប់ក្នុងរយៈពេល24ឆ្នាំបន្ទាប់ពីនយោបាយឈ្នះឈ្នះបានបញ្ចប់សង្គ្រាមទាំងស្រុងនៅកម្ពុជានិងបាននាំមកនូវសុខសន្តិភាពពេញលេញនិងមានការឯកភាពជាតិទាំងស្រុងជាប្រវត្តិសាស្ត្រជូនប្រជាជាតិទាំងមូលក្រោមម្លប់នៃសន្តិភាពសមិទ្ធផលទាំងនោះមានជាអាន1ធានាស្ថិរភាពនយោបាយនិងសន្តិសុខស្ដាប់ធ្នាប់សង្គមនាំមកនូវការអភិវឌ្ឍពិសេសក្នុងដំណាក់កាលជំងឺ COVID-19 2ជោគជ័យនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់3ជោគជ័យនៃការរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និង41និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធក្នុងឋានៈកម្ពុជាជាប្រធានអាស៊ាន4ជោគជ័យនៃការរៀបចំមហាសន្និបាតលើកទី16នៃក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតនៅលើសកលលោក5សម្រេចបាននៅការសាងសង់ហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តមានជាអាចហេដ្ឋារចនាសម្ព័ន្ធផ្លូវ37ខ្សែនៅខេត្តព្រះសីហនុហេដ្ឋារចនាសម្ព័ន្ធផ្លូវ38ខ្សែក្នុងខេត្តសៀមរាបនិងការស្ដារនិងកែលម្អដងស្ទឹងខេត្តសៀមរាបផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុ6ការវិនិយោគផ្ទាល់ពីបរទេសសម្រាប់គម្រោងធំធំសំខាន់ៗដូចជាការសាងសង់អាកាសយានដ្ឋានអន្តរជាតិដេជោក្រុងតាខ្មៅអាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបអាកាសយានដ្ឋានខេត្តមណ្ឌលគិរីគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះគម្រោងសាងសង់ស្ពានមិត្តភាពកម្ពុជាសាធារណរដ្ឋកូរ៉េផ្សារចាស់ជ្រោយចង្វាក់រិចស័នគម្រោងពង្រឹងសមត្ថភាពប្រព័ន្ធបណ្ដាញបញ្ជូនអគ្គិសនីនៅខេត្តព្រះសីហនុនិងបណ្ដាការដ្ឋានសំណង់ផ្លូវជាតិផ្លូវខេត្តផ្លូវជនបទស្ពានធំធំរួមទាំងសំណង់ប្រព័ន្ធធារាសាស្ត្រខ្សែបណ្ដាញអគ្គិសនីឡាក់នៅទូទាំងប្រទេសតាមការសិក្សារបស់ភ្នាក់ងារជប៉ុនចៃការដែលធ្វើការនៅកម្ពុជាកាលពីពេលថ្មីៗនេះបានដឹងថាចាប់ពីឆ្នាំ2018ដល់ឆ្នាំ2023កម្ពុជាមានកម្លាំងវិស្វករនៅស្ថាប័នយកម្មប្រមាណ 35,000 នាក់សម្រាប់បម្រើការងារក្នុងវិស័យឧស្សាហកម្មកំនសាលសំណង់កសិកម្មសេវាកម្មទេសចរនិងអចលនទ្រព្យក្នុងប្រទេសរបស់ខ្លួនទន្ទឹមនេះស្ថាប័នពាក់ព័ន្ធបានលើកឡើងថាដើម្បីឆ្លើយតបតម្រូវការកម្លាំងពលកម្មនិងចូលរួមចំណាក់ពិវត្តវិស័យនានារបស់កម្ពុជាការពង្រឹងសមត្ថភាពលើជំនាញសំខាន់ចំនួន2គឺជំនាញវិស្វករនិងជំនាញស្ថាបត្យកម្មកម្ពុជាគឺជារឿងសំខាន់អាដាមអបនយោរដ្ឋមន្ត្រីជាសប៉ារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានដឹងថាការងារគណៈស្ថាប័នយកកម្ពុជាកិច្ចចាប់ផ្ដើមអនុវត្តពីឆ្នាំ2014រដ្ឋដល់ខែវិច្ឆិកាឆ្នាំ2022បានចុះបញ្ជីស្ថាប័នយកចំនួន1546រូបស្ត្រី220រូបក្នុងនោះស្ថាប័នយកចុះបញ្ជីចំនួន1405រូបស្ត្រី206រូបស្ថាប័នយកគណៈស្ថាប័នយកកម្ពុជាចំនួន87រូបស្ត្រី9រូបអាចបានបន្តថាត្បិតការចុះបញ្ជីស្ថាប័នយកកម្ពុជាមានការកើនឡើងក្តីក៏ធនធានមនុស្សក្នុងវិស័យនេះនៅតែមានកម្រិតនិងមិនទាន់បានឆ្លើយតបទៅនឹងវិស័យសំណង់នៅកម្ពុជាដែលកំពុងមានសន្ទុះរីកចម្រើនយ៉ាងឆាប់រហ័សធ្វើឲ្យវិស័យមួយនេះត្រូវប្រឈមទៅនឹងបញ្ហាមួយចំនួនដូចជាតម្រូវការកម្លាំងកម្មករនិងធនធានមនុស្សដែលមានចំណេះដឹងច្បាស់លាស់ជាច្រើនសូមបញ្ជាក់ថាបើតាមរបាយការណ៍របស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បង្ហាញថានៅកម្ពុជាក្នុងឆ្នាំ2022រដ្ឋាភិបាលអនុម័តគម្រោងសំណង់នៅទូទាំងប្រទេសចំនួន3827គម្រោងដែលមានផ្ទៃក្រឡាសំណង់សរុបជាង6.5លានម៉ែត្រការ៉េ
របាយការណ៍រដាបង្ហាញទៀតថាបើធៀបរយៈពេលដូចគ្នាឆ្នាំ2021ទិន្នន័យគម្រោងសំណង់ក្នុងឆ្នាំ2022បានថយចុះ98គម្រោងក្នុងចំណោមគម្រោងទាំងអស់គម្រោងសំណង់លំនៅឋានមានចំនួន4321គម្រោងដែលមានទុនវិនិយោគប្រមាណជាង1412លានដុល្លារអាមេរិកទន្ទឹមនឹងភាពរីកចម្រើនរបស់វិស័យសំណង់កម្ពុជាគឺទាមទារត្រូវមានធនធានមនុស្សវិស្វករនិងស្ថាបត្យករដែលមានសមត្ថភាពច្បាស់លាស់ដើម្បីឲ្យកម្ពុជាដើរទាន់សកលភាវូបនីយកម្មឧស្សាហកម្ម4ចុញអាដាមប៉ានសូរ៉ាសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានទទួលជួបអាដាមមនិតកៅកំហួនអគ្គលេខាធិការអាស៊ានសម្រាប់អាណត្តិឆ្នាំ2023-2027 ដើម្បីសម្ដែងការគូសមនិងពិភាក្សាការងារនិងជំរាបលាទៅបំពេញភារកិច្ចថ្មីនៅរដ្ឋាភិបាលយ៉ាកាតានៃប្រទេសឥណ្ឌូនេស៊ីជំរឿននេះធ្វើឡើងកាលពីថ្ងៃទី3ខែមករាឆ្នាំ2023នៃទីស្តីការក្រសួងពាណិជ្ជកម្មអាដាមរដ្ឋមន្ត្រីបានសម្ដែងការស្វាគមន៍យ៉ាងកក់ក្ដៅជូនចំពោះអាដាមមនិតកៅកំហួនព្រមទាំងសហការីទាំងអស់សម្រាប់ការចំណាយពេលដ៏មានតម្លៃអញ្ជើញមកទីស្តីការក្រសួងពាណិជ្ជកម្មដែលអាដាមមនិតនឹងទៅបំពេញភារកិច្ចថ្មីជាអគ្គលេខាធិការអាស៊ាននៅពេលខាងមុខជាលក្ខណៈឱកាសនោះអាដាមរដ្ឋមន្ត្រីបានសម្ដែងនៅកោបអសាទរជូនចំពោះអាដាមមនិតដែលត្រូវបានសម្ដែងដោយជន់សែននយោបាយរដ្ឋមន្ត្រីកម្ពុជាផ្ដល់នូវទំនុកចិត្តដ៏ខ្ពង់ខ្ពស់សម្រាប់តំណែងជាអគ្គលេខាធិការអាស៊ានប្រកបដោយកិត្តិយសក្នុងនាមព្រះរាជាណាចក្រកម្ពុជានិងប្រជាជនកម្ពុជាទូទាំងប្រទេសជាការឆ្លើយតបអាដាមមនិតបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះអាដាមរដ្ឋមន្ត្រីនិងសហការីក្រសួងពាណិជ្ជកម្មចំពោះការទទួលស្វាគមន៍យ៉ាងកក់ក្ដៅនិងបានពិភាក្សាប្រកបដោយអត្ថន័យនិងខ្លឹមសារសំខាន់ៗពិសេសផ្ដល់អនុសាសន៍ល្អៗសម្រាប់ការកសាងសហគមន៍សេដ្ឋកិច្ចអាស៊ានបន្ថែមពីនេះអាដាមមនិតបានសម្ដែងនៅកោបអសាទរជូនចំពោះអាដាមរដ្ឋមន្ត្រីចំពោះការទទួលបានជោគជ័យលើការដឹកនាំកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធក្រោមភាពជាប្រធានអាស៊ានរបស់កម្ពុជានាឆ្នាំ2022កន្លងទៅអាដាមរដ្ឋមន្ត្រីសង្ឃឹមមុតមមថាក្នុងអាណត្តិ5ឆ្នាំនៃការដឹកនាំរបស់អាដាមមនិតអគ្គលេខាធិការអាស៊ាននឹងសម្រេចបាននូវសមិទ្ធផលថ្មីៗសំខាន់ៗបន្ថែមទៀតសម្រាប់សសរស្តម្ភទាំង3ដើម្បីឈានឆ្ពោះទៅរកការកសាងសហគមន៍អាស៊ានដែលប្រកបដោយបរិយាបន្នភាពធន់រឹងមាំនិងចេរភាពជាពិសេសក្នុងការកសាងនូវសហគមន៍សេដ្ឋកិច្ចអាស៊ានដែលបច្ចុប្បន្នយើងទាំងអស់គ្នាកំពុងតែប្រឈមនឹងវិបត្តិជំងឺរាតត្បាត COVID-19 និងការប្រកួតប្រជែងភូមិសាស្ត្រនយោបាយសកលអាដាមរដ្ឋមន្ត្រីនិងសហការីបានសម្ដែងនូវការគាំទ្រនិងផ្ដល់កិច្ចសហការយ៉ាងជិតស្និទ្ធជូនអាយដាមនៅការបំពេញភារកិច្ចនេះដើម្បីឧត្តមប្រយោជន៍អាស៊ានជារួមនិងជាពិសេសកម្ពុជានិងប្រជាជនកម្ពុជាទាំងមូលជាមួយគ្នានេះអាដាមមនិតបានបដិញ្ញាខិតខំបំពេញភារកិច្ចឲ្យអស់ពីសមត្ថភាពដើម្បីឧត្តមប្រយោជន៍តំបន់នៅកម្ពុជាអាដាមរដ្ឋមន្ត្រីក៏បានជូនពរអាដាមមនិតនិងសហការីទាំងអស់ទទួលបាននូវភាពជោគជ័យនិងសម្រេចបាននូវសមិទ្ធផលគួរជាទីមោទនៈក្នុងការបំពេញភារកិច្ចជាអគ្គលេខាធិការអាស៊ានក្នុងអាណត្តិឆ្នាំ 2023-2027 ប៉ូឡូញបានស្នើសុំការអន្តរាគមន៍ពីអង្គការសហប្រជាជាតិជំវិញសំណងសង្គ្រាមលោកលើកទី2ជាមួយប្រទេសអាល្លឺម៉ង់អនុរដ្ឋមន្ត្រីការបរទេសប៉ូឡូញលោកអាខេឌីសម៉ូឡាស៊ីកបានថ្លែងក្នុងសន្និសីទសារព័ត៌មានថាប្រព័ន្ធអង្គការសហប្រជាជាតិផ្ដល់ឧបករណ៍សម្រាប់កិច្ចសន្ទនាក៏ដូចជាការណែនាំសហគមន៍អន្តរជាតិអំពីទំហំនៃការខូចខាតដែលបណ្ដាលមកពីការឈ្លានពាននិងការកាន់កាប់របស់អាល្លឺម៉ង់ក្នុងអំឡុងសម័យសង្គ្រាមហើយប៉ូឡូញមានបំណងប្រាប្រាស់វាបន្ទាប់មកលោកម៉ូឡាស៊ីកបានបង្ហោះរូបថតសម្បុតមួយច្បាប់ផ្ញើទៅកាន់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូ-ហ្គូទេរេសនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2022រដ្ឋាភិបាលប៉ូឡូញបានបង្ហាញរបាយការណ៍ដែលរៀបរាប់លម្អិតអំពីការខាត់បងសម្ភារៈដែលប៉ូឡូញបានរងទុក្ខវេទនាក្នុងអំឡុងសង្គ្រាមលោកលើកទី2រួមជាមួយនឹងការសន្យាទាមទារប្រាក់សំណងពីអាល្លឺម៉ង់រហូតដល់ 1.4 ត្រីលានដុល្លារអាមេរិកនៅថ្ងៃទី3ខែតុលាឆ្នាំ2022ក្រសួងការបរទេសប៉ូឡូញក៏បានផ្ញើកំណត់ហេតុការទូតមួយទៅកាន់ប្រទេសអាល្លឺម៉ង់ដើម្បីទាមទារសំណងសម្រាប់ការខូចខាតដែលឡាយកាលពីថ្ងៃអង្គារសប្តាហ៍នេះក្រសួងការបរទេសអាល្លឺម៉ង់បានឆ្លើយតបនឹងការទាមទារប្រាក់សំណងសម័យសង្គ្រាមលោកលើកទី2ដោយបញ្ជាក់ថាបញ្ហានៅតែបន្តយ៉ាងណាមិញលោកមូឡាស៊ីកបាននិយាយថាប្រការនេះបង្ហាញពីអាកប្បកិរិយាមិនគោរពចំពោះប៉ូឡូញនិងប្រជាជនរបស់ខ្លួននាយករដ្ឋមន្ត្រីក្រែនលោកដេនីសស្មឺហែលនៅថ្ងៃអង្គារសប្តាហ៍នេះបានគូបញ្ជាក់ពីផែនការអាទិភាពសំខាន់ៗចំនួន10របស់រដ្ឋាភិបាលសម្រាប់ឆ្នាំ2023រួមទាំងការគាំទ្រដល់កងទ័ពនិងវិស័យសន្តិសុខព្រមទាំងវិស័យការពារជាតិទាំងមូលនាយករដ្ឋមន្ត្រីអ៊ុយក្រែនលោកដេនីសស្មឺហែល
បានបញ្ជាក់នៅលើបណ្ដាញសង្គម Telegram ដូចនេះថាឆ្នាំ2023គួរតែជាឆ្នាំនៃជ័យជំនះរបស់អ៊ុយក្រែនយើងធ្វើបានល្អបំផុតសម្រាប់រឿងនេះលោកស្មហែលក៏បានកត់សម្គាល់ដែរថាការធ្វើសម្រណកម្មទៅក្នុងសហភាពអឺរ៉ុបនិងអង្គការ NATO ក៏ជាគោលដៅកំពូលសម្រាប់អ៊ុយក្រែនផងដែរក្នុងចំណោមផែនការអន្តរជាតិនានាក្នុងនោះក៏មានការស្ដារប្រទេសឡើងវិញក្រោយចំនួនជាមួយរុស្ស៊ីសន្តិសុខធម្មពលស្ថិរភាពម៉ាក្រូអរ៉ាញ់វត្ថុនិងការគ្រប់គ្រងដល់អតីតយុទ្ធជនសង្គ្រាមនាយករដ្ឋមន្ត្រីក្រៅរូបនេះបន្ថែមទៀតថារដ្ឋាភិបាលក៏នឹងផ្ដោតសំខាន់លើការអភិវឌ្ឍវិស័យអប់រំនិងការអនុវត្តវិមជ្ឈការសោធននិវត្តន៍និងកំណែទម្រង់រដ្ឋបាលសាធារណៈផងដែរព័ត៌មានថ្ងៃត្រង់ពីវិទ្យុសម្លេងយុវជន FM 97 MHz ដែលបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ